វិលមកជួបខ្ញុំជាថ្មីម្ដងទៀតហើយជាមួយនឹងការអានសៀវភៅប្រវត្តិសាស្ត្រកម្ពុជាដោយលោក Michael Vickery ជាអត្ថបទវិភាគនិងបង្រៀននៅក្នុងមហាវិទ្យាល័យបុរាណវិទ្យាមកដល់ត្រឹមចំណុចនេះគឺជាចំណុចចុងក្រោយនៃសៀវភៅរបស់លោកផ្ទាល់ដែលបានរៀបរាប់អំពីចាប់ផ្ដើមពីសង្គ្រាមលោកលើកទី2ដល់សម័យឯករាជ្យថាតើមានព្រឹត្តិការណ៍ឬក៏ចំណុចសំខាន់អ្វីៗខ្លះនៅក្នុងអត្ថបទនេះសូមរងចាំតាមដានស្ដាប់ទាំងអស់គ្នាក្រោយពីលោកស៊ឹងអង្ថាញត្រូវបានបារាំងនិងអង់គ្លេសចាប់ទៅពួកអ្នករាជានិយមខ្មែរបានងាយនឹងទទួលការវុធត្រឡប់មកវិញរបស់ពួកបារាំងនិងអាណាព្យាបាលការប្រកាសឯករាជ្យច្បាប់រដ្ឋធម្មនុញ្ញនិងអនុក្រឹត្យផ្សេងៗទាក់ទងនឹងឯករាជ្យត្រូវបានលុបចោលហើយកិច្ចព្រមព្រៀងជាមួយបារាំងត្រូវបានអនុវត្តឡើងវិញព្រះអង្គម្ចាស់មុនីរ៉េតបុត្រារបស់ព្រះបាទមុនីវង្សត្រូវបានតែងតាំងជានាយករដ្ឋមន្ត្រីយ៉ាងណាមិញបារាំងបានសម្រេចការផ្លាស់ប្ដូរខ្លះៗក្នុងកំឡុងសង្គ្រាមបារាំងសេរីក្រោមការដឹកនាំរបស់ឧត្តមសេនីយ៍ដឺហ្គោលឬក៏ Charles de Gaulle ដែលជាអ្នកប្រឆាំងនឹងពួក VC បានយល់ព្រមថាប្រសិនបើអាជ្ញាធរបារាំងអាចបង្កើតអាណានិគមឡើងវិញនោះពួកគេនឹងអនុញ្ញាតឲ្យពង្រីករដ្ឋាភិបាលមានលក្ខណៈស្វ័យយ័តខ្លះចំពោះប្រទេសទាំង3នៅឥណ្ឌូចិនលក្ខខណ្ឌនេះមានន័យថាកិច្ចព្រមព្រៀងថ្មីជាមួយបារាំងដែលមានឈ្មោះថា Modus Vivendi ដែលជាពាក្យឡាតាំងនិងមានន័យប្រហាក់ប្រហែលដែរថាមធ្យោបាយនៃការរស់នៅគឺជាវិធីមួយដែលបារាំងនិងកម្ពុជាអាចស្ថិតនៅជាមួយគ្នាបានកិច្ចព្រមព្រៀងនេះត្រូវបានចុះហត្ថលេខានៅក្នុងខែមករាឆ្នាំ1946ដែលបានផ្ដល់ឲ្យកម្ពុជានៅទាំងមូលនៅប្រព័ន្ធរដ្ឋាភិបាលស្វ័យយ័តក្នុងស្រុកដូចជាការតែងតាំងមន្ត្រីនិងច្បាប់ពាក់ព័ន្ធការងារក្នុងប្រទេសនៅមានទីប្រឹក្សាបារាំងគ្រប់ជាន់ថ្នាក់នៅឡើយប៉ុន្តែពួកគេមានអំណាចតិចជាងមុនបារាំងនៅតែត្រួតត្រាផ្នែកកិច្ចការពារជាតិការបរទេសនិងហិរញ្ញវត្ថុនោះមិនមែនជាការផ្លាស់ប្ដូរធំទេប៉ុន្តែសំខាន់ត្រង់ថាពាក្យស្វ័យភាពត្រូវបានប្រើប្រាស់ជាផ្លូវការសំខាន់ជាងនេះទៅទៀតគឺកិច្ចព្រមព្រៀងថ្មីបានផ្ដល់ឲ្យមានរដ្ឋធម្មនុញ្ញហើយរដ្ឋធម្មនុញ្ញមានន័យថាការកម្រិតសិទ្ធិអំណាចខ្លះៗទាំងភាគីបារាំងនិងព្រះមហាក្សត្រព្រឹត្តិការណ៍ដ៏សំខាន់មួយទៀតក្នុងខែវិច្ឆិកាឆ្នាំ1946គឺការវិលត្រឡប់មកកម្ពុជាវិញនៅខេត្តបាត់ដំបងនិងសៀមរាបដែលថៃបានដណ្ដើមយកទៅនៅក្នុងឆ្នាំ1941រដ្ឋធម្មនុញ្ញសេចក្តីព្រាងច្បាប់រដ្ឋធម្មនុញ្ញដំបូងត្រូវបានបង្កើតឡើងដោយគណៈកម្មការចម្រុះបារាំងខ្មែរដែលមានទាំងមន្ត្រីបារាំងនិងមន្ត្រីអភិរក្សនិយមកម្ពុជាច្បាប់ព្រាងនេះបានផ្ដល់អំណាចឲ្យដាច់ខាតទៅឲ្យព្រះរាជានិងមានសិទ្ធិសភាត្រឹមទីស្អីទីប្រឹក្សាប៉ុណ្ណោះដែលជ្រើសរើសមន្ត្រីមួយចំនួនតូចនៅទីក្រុងភ្នំពេញនិងតាមបណ្ដាខេត្តគឺមិនមែនជ្រើសរើសដោយការបោះឆ្នោតជាទូទៅទេពួកអ្នកជាតិនិយមក្មេងៗដែលមានសន្តានចិត្តជាមួយនឹងលោកសឹងថាញ់បានជំរុញឲ្យព្រះមហាក្សត្រឲ្យមានព្រះបន្ទូលថាព្រះអង្គនឹងទទួលយកតែរដ្ឋធម្មនុញ្ញដែលកាត់ចេញពីសភាធម្មនុញ្ញហើយសភាត្រូវបានជ្រើសរើសដោយការបោះឆ្នោតជាទូទៅមួយដើម្បីឲ្យមានការបោះឆ្នោតជាទូទៅមានកើតឡើងគណៈបកនយោបាយនានាត្រូវបានអនុញ្ញាតឲ្យបង្កើតឡើងដោយមានសេរីភាពក្នុងការនិយាយសេរីភាពក្នុងកិច្ចប្រជុំសេរីភាពសារព័ត៌មាននិងការនិពន្ធផ្សេងៗព្រះមហាក្សត្រជាអ្នកចេញប្រជាក្រឹត្យទាំងនេះហើយច្បាប់ទាំងនេះបានកម្រិតអំណាចព្រះមហាក្សត្រនិងមន្ត្រីបារាំងឲ្យចុះទាបជាងមុនមិនយូរប៉ុន្មានគណៈបក3ត្រូវបានបង្កើតឡើង1គណៈបកសេរីភាពដែលដឹកនាំដោយព្រះអង្គម្ចាស់នរោត្តមនរិន្ទដេតគណៈបកនេះជាគណៈបករាជានិយមដែលមានពួកអ្នកស្ថិតនៅក្នុងវណ្ណៈខ្ពស់ៗអ្នកជំនួញធំនិងមន្ត្រីថ្នាក់ខ្ពស់ពួកគេគ្រប់គ្រងបារាំងហើយបារាំងបានផ្ដល់ទុនឲ្យគណៈបកនេះពួកគេមិនចាប់អារម្មណ៍នឹងឯករាជ្យភាពទេ2គណៈបកប្រជាធិបតេយ្យដែលនឹងនាំដោយព្រះអង្គម្ចាស់ស៊ីសវត្តយុទ្ធវង្សគណៈបកនេះគ្រប់គ្រងដោយអ្នកជាតិនិយមដែលធ្វើការជាមួយនឹងលោកសឹងងក់ថាញ់និងលោកប៉ាក់ឈឿនក្នុងទសវត្សរ៍ឆ្នាំ1930និងអ្នកដែលបានចូលរួមបាតុកម្មប្រឆាំងក្នុងឆ្នាំ1942និងអ្នកដែលបានគ្រប់គ្រងលោកសឹងងក់ថាញ់ក្នុងឆ្នាំ1945រួមទាំងអ្នកផ្សេងទៀតដែលមានគំនិតដូចគ្នានេះពួកគេចង់បានឯករាជ្យពីបារាំងហើយពួកគេជាច្រើនជាអ្នកប្រឆាំងនឹងរាជវង្សព្រះអង្គម្ចាស់យុទ្ធវង្សទើបតែត្រឡប់មកពីបារាំងទ្រង់ចេញពីសាកលវិទ្យាល័យមួយនៅទីនោះទោះបីទ្រង់យកនាមត្រកូលខ្សែរាជវង្សខាងស៊ីសុវត្ថិតែទ្រង់មានខ្សែស្រ័យពិតប្រាកដចេញពីស្ដេចអង្គអឹមដែលជាព្រះរាមរបស់ស្ដេចអង្គឌួងដែលគ្រាន់តែមេដារបស់ទ្រង់ចុះខ្សែស៊ីសុវត្ថិអ្នកប្រជាធិបតេយ្យសំខាន់ផ្សេងទៀតមានលោកសំវ៉ាលោកអ៊ីវកាសលោកឈៀមវ៉នដែលពួកអស់លោកទាំងនេះបានសិក្សានៅសាកលវិទ្យាល័យស្រុកបារាំងដូចគ្នាដែរ3គណៈបកទី3មានឈ្មោះចម្រើនជាតិដែលដឹកនាំដោយព្រះអង្គម្ចាស់នរោត្តមម៉ុងតាណាគណៈបកនេះមិនសូវសំខាន់ទេហើយក៏មិនដែលបានឆ្នោតឬក៏កៅអីចេញពីការបោះឆ្នោតនេះដែរសម្គាល់លក្ខណៈខុសគ្នារវាងឋានៈព្រះអង្គម្ចាស់និងអ្នកអង្គម្ចាស់គឺព្រះអង្គម្ចាស់មានន័យថាបុត្រារបស់ព្រះមហាក្សត្រហើយអ្នកអង្គម្ចាស់គឺជាបុត្រារបស់ព្រះអង្គម្ចាស់
យ៉ាងណាមិញបើសិនជាព្រះអង្គម្ចាស់និងព្រះអង្គម្ចាស់ស្ត្រីមានឋានៈស្មើគ្នារៀបអភិសេកនឹងគ្នានោះបុត្ររបស់ទ្រង់ក៏អាចរក្សាតំណែងព្រះអង្គម្ចាស់បានដែរបើបុត្ររបស់អ្នកអង្គម្ចាស់បានរៀបអភិសេកជាមួយរាជបុត្ររបស់គេមានឋានៈក្រុមងារអាចប្រើត្រឹមត្រកូលរាជវង្សស៊ីសវ័តឬក៏នរោត្តមបានចំនួនក្រោយៗទៀតពួកគេអាចអស់សិទ្ធិក្នុងការប្រើរាជត្រកូលរាជវង្សបន្ទាប់ពីគណៈបកនយោបាយត្រូវបានបង្កើតឡើងការបោះឆ្នោតបានធ្វើឡើងនៅចុងឆ្នាំ1946គ្រប់គណៈបកទាំងអស់បានផ្សព្វផ្សាយកាសែតជាភាសាខ្មែរនិងបារាំងនេះជាពេលដំបូងនៃសេរីភាពសារព័ត៌មានក្នុងប្រទេសកម្ពុជាជាលទ្ធផលនៃការបោះឆ្នោតគឺ50អាសនៈក្នុងសភាបានទៅគណៈបកប្រជាធិបតេយ្យក្នុងចំណោមអាសនៈទាំងអស់67ក្នុងនោះក្រៅពីនោះ17អាសនៈបានទៅលើគណៈបកសេរីភាពនិង3ទៀតបានទៅលើបេក្ខជនឯករាជ្យព្រះអង្គម្ចាស់យុទ្ធវង្សបានឡើងជានាយករដ្ឋមន្ត្រីពេលនោះសភាថ្មីបានរៀបចំរដ្ឋធម្មនុញ្ញថ្មីដំបូងបារាំងនិងព្រះអង្គម្ចាស់ម៉ូនីរ៉េតបានព្យាយាមរារាំងដល់អង្គម្ចាស់យុទ្ធវង្សមិនឲ្យឡើងជានាយករដ្ឋមន្ត្រីហើយកាសែតគណៈបកប្រជាធិបតេយ្យត្រូវបានហាមឃាត់មិនឲ្យចេញផ្សាយអស់រយៈពេល2ខែរដ្ឋធម្មនុញ្ញថ្មីរៀបចំរួចរាល់ក្នុងឆ្នាំ1947ដោយយកលំនាំតាមរដ្ឋធម្មនុញ្ញបារាំងសម័យនោះដែលបានផ្ដល់អំណាចទៅសភាជាតិដែលជ្រើសរើសដោយការបោះឆ្នោតសភាមានអំណាចច្រើនជាងរដ្ឋមន្ត្រីប៉ុន្តែរដ្ឋមន្ត្រីមិនចាំបាច់ត្រូវបានជ្រើសរើសចេញពីសភាទេព្រះរាជាអាចជ្រើសរើសរដ្ឋមន្ត្រីទាំងនោះពីខាងក្រៅបានបែបនេះជាការផ្ដល់អំណាចខ្លះដល់ព្រះរាជាលើសភាព្រោះទ្រង់អាចបង្កើតរដ្ឋាភិបាលដែលមានមនុស្សចេញពីគណៈបកផ្សេងជាច្រើនជាងគណៈបកដែលបានដឹកនាំនៅក្នុងសភាអ៊ីសារ៉ាមិនយូរប៉ុន្មានក្រោយបារាំងត្រឡប់មកដួលចិនវិញក្នុងឆ្នាំ1945មានក្រុមប្រឆាំងបារាំងបានកើតឡើងសកម្មភាពប្រឆាំងខ្លាំងជាងគេគឺនៅវៀតណាមនៅទីនោះហូជីមិញនិងគណៈបកកុម្មុយនីរបស់គាត់បានកាន់កាប់ផ្នែកខាងជើងនិងបានប្រកាសរដ្ឋាភិបាលឯករាជ្យរួចជាស្រេចនៅក្នុងខែសីហាឆ្នាំ1945សំទោសមែនហានៅកម្ពុជាក្រុមប្រឆាំងបារាំងដំបូងបានហៅខ្លួនឯងថាអ៊ីសារ៉ាមានក្រុមផ្សេងទៀតមួយនៅខាងជើងក្បែរព្រំដែនថៃមួយនៅកម្ពុជាកណ្ដាលនិងមួយទៀតនៅភាគខាងត្បូងក្បែរព្រំដែនវៀតណាមពួកគេខ្លះជាអ្នកឆ្វេងនិយមគឺពួកគេលំអៀងទៅរកកុម្មុយនីហើយឬក៏គំនិតសង្គមនិយមនិងមានឆន្ទៈធ្វើកិច្ចសហប្រតិបត្តិការជាមួយពួកវៀតមិញរបស់ហូជីមិញខ្លះទៀតជាអ្នកស្ដាំនិយមគឺពួកគេចង់បានតែឯករាជ្យប៉ុណ្ណោះមិនចង់បានការផ្លាស់ប្ដូររបបរាជានិយមទេហើយពួកគេក៏ប្រឆាំងនឹងលទ្ធិកុម្មុយនីសដូចគ្នាមុនពេលបោះឆ្នោតសភាធម្មនុញ្ញមានពួកអ៊ីស្រាអែលរួចជាស្រេចទៅហើយនៅភាគខាងជើងដែលបានទទួលជំនួយខ្លះពីថៃនៅភាគខាងត្បូងនិងមួយក្រុមដែលហៅថាចលនាកម្ពុជាសេរីដែលដឹកនាំដោយលោកប៉ាឈឿនដែលមានមូលដ្ឋាននៅកូសាំងស៊ីនកំឡុងឆ្នាំ1947-48ពួកអ៊ីស្រាអែលបន្តរីកដុះដាលឡើងមួយក្រុមនៅភាគខាងជើងក្រោមការដឹកនាំរបស់លោកដាប់ឈួនបានទទួលការវឹកវើឬក៏វឹកហាត់ពីកងទ័ពបារាំងនៅកម្ពុជាតែក្រោយមកបានរត់ចោលជួរក្នុងឆ្នាំ1945-47លោកដាប់ឈួនបានសហប្រតិបត្តិការជាមួយវៀតមិញនិងជាមួយជនកម្ពុជាដែលជាជនកុម្មុយនីសចំណាំពួកកុម្មុយនីសមានលោកស៊ីវហេងដែលជាជនកុម្មុយនីសសំខាន់ម្នាក់រហូតដល់ឆ្នាំ1959និងក្មួយប្រុសឬក៏បងប្អូនជីដូនមួយរបស់គាត់ឈ្មោះឡុងប៊ុនរួតដែលក្រោយមកបានប្រូរឈ្មោះទៅជានួនជាវិញលោកនួនជាមនុស្សតែម្នាក់គត់នៃក្រុមនោះដែលបាននៅរស់រានមានជីវិតមុនពេលចូលជាមួយពួកអ៊ីសារ៉ាគាត់បានសិក្សាច្បាប់នៅសាកលវិទ្យាល័យធម្មសាស្ត្រនៅទីក្រុងបាងកកក្រោយមកលោកដាប់ឈួរបានងាកទៅប្រឆាំងពួកកុម្មុយនីសនិយមនិងទៅជាអ្នកអ៊ីសារ៉ាស្ដាំនិយមដល់ឆ្នាំ1949គាត់បានចុះចូលជាមួយនឹងសម្ដេចសីហនុនៅកម្ពុជាភាគកណ្ដាលមានកំពង់ស្ពឺពោធិ៍សាត់និងកំពង់ធំព្រះរាជអ្នកតាមួយអង្គរបស់ព្រះបាទនរោត្តមព្រះនាមនរោត្តមច័ន្ទរង្សីបានដឹកនាំក្រុមស្ដាំនិយមអ៊ីសារ៉ាព្រះអង្គម្ចាស់ច័ន្ទរង្សីធ្លាប់ធ្វើជាទាហានវឹកវើដោយពួកជប៉ុនមានមេស្ដាំនិយមអ៊ីសារ៉ាម្នាក់ទៀតនៅក្នុងខេត្តតាកែវគឺលោកពុតឆាយគំនិតតែមួយរបស់គាត់គឺកម្ចាត់បារាំងហើយគាត់ជាមនុស្សម្នាក់ដែលសាហាវយង់ខ្នងដូចគ្នាជិតព្រំដែនវៀតណាមពួកអ៊ីសារ៉ាកុម្មុយនីសកំពុងរៀបចំឡើងក្រោមការដឹកនាំរបស់ពួកកុម្មុយនីសវៀតណាមមេដឹកនាំកុម្មុយនីសកម្ពុជាពីរអ្នកដំបូងគេនោះគឺអាចារ្យសុកនិងអាចារ្យមានដែលគាត់ទាំងពីរនេះគឺជាអតីតព្រះសង្ឃនៅភ្នំពេញអាចារ្យមានគឺជាអតីតព្រះសង្ឃគង់នៅវត្តអូណាឡោមនិងជាសង្ឃធ្លាប់ចូលរួមធ្វើបាតកម្មប្រឆាំងបារាំងក្នុងឆ្នាំ1942ឯអាចារ្យសុកធ្លាប់បម្រើការនៅពុទ្ធសាសនាបណ្ឌិតជាមួយលោកសឹងងថាញ់នៅពេលឡើងជាមេដឹកនាំកុម្មុយនីសអាចារ្យសុកបានប្រើឈ្មោះថាទូសមុទ្រហើយអាចារ្យមានបានហៅខ្លួនឯងថាសឹងងមិញដែលគាត់យកឈ្មោះនេះមកប្រើព្រោះសឹងងមិញមានប្រជាប្រិយភាពហើយប្រជាជនជាច្រើនបានគិតថាគាត់គឺជាបងប្អូនរបស់លោកសឹងងថាញ់រដ្ឋាភិបាលថ្មីមិនយូរប៉ុន្មានបន្ទាប់ពីរដ្ឋធម្មនុញ្ញត្រូវបានអនុម័ត
អ្នកអង្គម្ចាស់យុទ្ធភូមិបានសោយទីបង្គត់ហើយព្រះអង្គហើយព្រះមហាក្សត្រក៏បានតែងតាំងនាយករដ្ឋមន្ត្រីថ្មីដែលមិនមែនចេញពីគណៈបកប្រជាធិបតេយ្យដែលហេតុសភាលើកទី1ដែលបានបោះឆ្នោតក្នុងឆ្នាំ1946មានភារកិច្ចគ្រាន់តែសរសេររដ្ឋធម្មនុញ្ញប៉ុណ្ណោះនោះពុំចាំបាច់ត្រូវបានការបោះឆ្នោតត្រូវបានធ្វើឡើងជាថ្មីម្ដងទៀតដើម្បីជ្រើសរើសសភាពិតប្រាកដមួយការបោះឆ្នោតបានធ្វើឡើងនៅចុងឆ្នាំ1947បន្ថែមលើគណៈបកនយោបាយមុននោះមានគណៈបកថ្មី2ត្រូវបានបង្កើតឡើងគណៈបកមួយមានឈ្មោះថាខ្មែរប៉ុនតកាដែលជាធម្មតាគេហៅជាភាសាបារាំងថា Renovation ឬក៏ត្រឹមតែ Reno ដែលដឹកនាំដោយលោកលុនណុលព្រះអង្គម្ចាស់ស៊ីសវត្តសរិមតៈនិងលោកញឹកជូឡុងគណៈបកនេះជាគណៈបកស្ដាមនិយមខ្លាំងដែលមិនចង់ឲ្យមានការផ្លាស់ប្ដូរនយោបាយនៅក្នុងប្រទេសទេប៉ុន្តែពួកគេចង់បានឯករាជ្យឲ្យបានច្រើនព្រោះតែប្រជាជានិងវណ្ណៈសំទោសក៏ប៉ុន្តែគេចង់បានឯករាជ្យឲ្យបានច្រើនតែសម្រាប់អំណាចប្រជាជានិងវណ្ណៈគឺអាចកាន់អំណាចនៅដដែលពួកគេប្រឆាំងគណៈបកប្រជាធិបតេយ្យយ៉ាងខ្លាំងហើយមិនយកចិត្តទុកដាក់លើរដ្ឋធម្មនុញ្ញឬប្រជាធិបតេយ្យប៉ុន្មានទេជាធម្មតាពួកគេមិនចូលចិត្តហូជីមីញឬក៏ខ្មែរអ៊ីស្រាអែលឡើយគួរឲ្យចាប់អារម្មណ៍ត្រង់ថាមេដឹកនាំគណៈបករេណូធ្លាប់បានសិក្សានៅសាលាលីសេនៅសៃហ្គនជាកន្លែងដែលសម្ដេចសៀមនុបានសិក្សាដែរមុនពេលទ្រង់ឡើងគ្រងរាជ្យមេដឹកនាំប្រជាធិបតេយ្យជាច្រើនបានសិក្សានៅលីសេស៊ីសវត្តភ្នំពេញគណៈបកថ្មី2ទី2មិនសូវសំខាន់ទេប៉ុន្តែអ្នកដឹកនាំជាមនុស្សគួរឲ្យចាប់អារម្មណ៍គាត់មានឈ្មោះថាខឹមទឹកដែលធ្លាប់ជាទាហានស្ម័គ្រចិត្តច្បាំងនៅបារាំងក្នុងសង្គ្រាមលោកលើកទី1ពេលត្រឡប់មកកម្ពុជាវិញគាត់បានចូលរួមធ្វើការក្នុងជួររដ្ឋាភិបាលនិងបារាំងឋានៈយ៉ាងខ្ពស់គាត់ជារដ្ឋមន្ត្រីក្រសួងការពារជាតិក្នុងរដ្ឋាភិបាលលោកសឹងមុកថាញ់ក្នុងឆ្នាំ1945ហើយគាត់បានទៅសៃហ្គនដើម្បីចរចាជាមួយអង់គ្លេសនិងបារាំងមុនពេលពួកនោះបានមកដល់ទីក្រុងភ្នំពេញហើយបានចាប់ខ្លួនលោកសឹងមុកថាញ់គណៈបកប្រជាធិបតេយ្យបានឈ្នះម្ដងទៀតនៅពេលពួកគេនោះមានអាសនៈចំនួន54ក្នុងសភាថ្មីហើយគណៈបកសេរីទទួលបាន20សម្លេងគណៈបកដទៃទៀតមិនអាចឈ្នះអាសនៈទេគណៈបកប្រជាធិបតេយ្យមានប្រជាប្រិយភាពព្រោះគេមានទំនាក់ទំនងជាមួយអ្នកកាសែតជាតិនិយមនគរវត្តជាមួយលោកសឹងមុកថាញ់និងជាមួយអ្នកឯករាជ្យដំបូងក្នុងឆ្នាំ1945លោកឈៀនវ៉មបានឡើងជានាយករដ្ឋមន្ត្រីហើយលោកអ៊ីវកាសជាប្រធានសភានៅក្នុងឆ្នាំ1948ទៅ50មានចលនាក្នុងគណៈបកប្រជាធិបតេយ្យដំបូងនៅក្នុងឆ្នាំ1948ពួកគេមួយចំនួនជាប់ពាក់ព័ន្ធនឹងអំពើពុករលួយតែគណៈបកនេះពុំបានដាក់ទោសដល់ពួកគេទេពេលនោះលោកយ៉ាន់សម្បូរជាមេប៉ូលីសនិងសមាជិក11នាក់ទៀតបានចេញពីគណៈបកប្រជាធិបតេយ្យនិងបានសហការគ្នាជាមួយនឹងគណៈបកសេរីភាពនៅក្នុងខែមករាឆ្នាំ1949គណៈបកព្រះមហាក្សត្របានតែងតាំងលោកយ៉ាន់សម្បូរជានាយករដ្ឋមន្ត្រីសេដ្ឋកិច្ចឆ្នាំនោះមានការដុនដាបយ៉ាងខ្លាំងហើយគ្មានសហប្រតិបត្តិការរវាងសភាជាតិប្រជាធិបតេយ្យនិងរដ្ឋមន្ត្រីក្រៅគណៈបកប្រជាធិបតេយ្យដែលដឹកនាំដោយលោកយ៉ាន់សម្បូរនោះទេដោយសារមានទំនាស់រវាងសភានិងរដ្ឋាភិបាលសម្ដេចសៀមនុបានរំលាយសភាចោលយោងលើរដ្ឋធម្មនុញ្ញព្រះអង្គមានសិទ្ធិសម្រេចដូចនេះយ៉ាងណាមិញរដ្ឋធម្មនុញ្ញបានចែងថាស្ថិតនៅក្នុងករណីដូចគ្នានេះត្រូវតែមានការបោះឆ្នោតជាថ្មីក្នុងកំឡុងរយៈពេល2ខែទាំងព្រះមហាក្សត្រនិងបកពួកលោកយ៉ាន់សម្បូរមិនចង់ឲ្យមានការបោះឆ្នោតទេព្រោះផ្នែកគណៈបកប្រជាធិបតេយ្យឈ្នះទៀតដូច្នេះពួកគេបាននិយាយថាដោយសារមានអសន្តិសុខក្នុងប្រទេសខាងពេកមិនអាចឲ្យមានការបោះឆ្នោតបានហើយត្រូវបានលើកទៅពេលមួយមិនកំណត់មានព្រឹត្តិការណ៍សំខាន់ផ្សេងៗទៀតនៅក្នុងឆ្នាំ1949ដំបូងគឺមេអ៊ីស្រាអែលដាបឈួនដែលបានចាក់ចោលក្រុមឆ្វេងនិយមរបស់គាត់ហើយបានចោះចូលជាមួយសម្ដេចសៀមនុព្រះអង្គម្ចាស់ស្រីបតៈបានទៅសៀមរាបនិងបានប្រារព្ធពិធីបុណ្យដ៏ធំមួយដើម្បីជាកិត្តិយសដល់លោកដាបឈួនពេលនោះលោកដាបឈួនត្រូវបានតែងតាំងជាព្រះរាជប្រតិភូប្រចាំខេត្តសៀមរាបនិងមួយផ្នែកនៃខេត្តកំពង់ធំមានន័យថាគាត់គឺជាអភិបាលជាន់ខ្ពស់មានអំណាចកំពូលក្នុងតំបន់របស់គាត់ព្រឹត្តិការណ៍សំខាន់ទៀតនៅក្នុងឆ្នាំ1949គឺកិច្ចព្រមព្រៀងថ្មីដែលបារាំងបានធ្វើឡើងជាមួយប្រទេសទាំង3នៅឥណ្ឌូចិនកិច្ចព្រមព្រៀងនេះបានប្រែក្រិយឲ្យប្រទេសទាំងនោះប្រហែល 50% ការនៅប្រទេសកម្ពុជាមានន័យថារដ្ឋាភិបាលកម្ពុជាអាចទទួលខុសត្រូវលើកិច្ចការបរទេសការបញ្ជូននិងទទួលឯកអគ្គរដ្ឋទូតនិងកិច្ចព្រមព្រៀងជំនួយជាមួយប្រទេសដទៃបារាំងបានរក្សាទុកផ្នែកហិរញ្ញវត្ថុនិងកិច្ចការពារជាតិក្រោមការគ្រប់គ្រងរបស់ពួកគេនៅឆ្នាំ1949មានសារៈសំខាន់យ៉ាងខ្លាំងក្នុងកិច្ចការទំនាក់ទំនងអន្តរជាតិព្រោះចិនកុម្មុយនីសក្រោមការដឹកនាំរបស់លោកម៉ៅសេទុងបានឈ្នះសង្គ្រាមស៊ីវិលនិងបដិវត្តន៍មានន័យថាប្រទេសកុម្មុយនីសដ៏ធំមួយនៅអាស៊ីដែលអាចជួយបណ្ដាប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលចង់បានឯករាជ្យជាពិសេសប្រទេសវៀតណាមដោយប្រឆាំងនឹងអាណានិគម
ក្នុងអំឡុងឆ្នាំ1950-55មានសង្គ្រាមប្រទេសវៀតណាមបានប្រឆាំងនឹងការប៉ុនប៉ងត្រឡប់មកវិញរបស់ពួកបារាំងកាន់តែសាហាវឡើងហើយនៅក្នុងប្រទេសកម្ពុជាជាក្រុមអ្នកច្បាំងដើម្បីឯករាជ្យបានពង្រីកឥទ្ធិពលក្នុងតំបន់កាន់កាប់របស់ខ្លួននៅក្នុងខែមករាគណៈបកប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាបានទទួលរងគ្រោះដោយមានការធ្វើឃាតលើលោកអ៊ីវកៅគ្មានអ្នកណាម្នាក់ត្រូវបានគេចាប់ដាក់ទោសចំពោះឃាតកម្មនេះទេហើយគេមិនដឹងប្រកាសថានរណាពាក់ព័ន្ធទៅលើរឿងឃាតកម្មនោះដែរក្រុមអ្នកសកម្មជននយោបាយថ្មីកំពុងរីកលូតលាស់ក្នុងជួរនិស្សិតកម្ពុជាដែលបានបញ្ជូនទៅសិក្សានៅឯប្រទេសបារាំងក្នុងឆ្នាំ1949ពួកគេរួមមានលោកសាឡុតសក្រោយមកបានក្លាយជាប៉ុលពតអៀងសារីសឿនសេនឃីវសំផនជួនប្រសិទ្ធជួនមុំនិងកេងវ៉ាន់សាពីរអ្នកក្រៅនេះបានទៅស្រុកបារាំងមុនឆ្នាំ1949មុនពេលទៅប្រទេសបារាំងពួកអស់លោកទាំងនេះបានគាំទ្រលោកស៊ឹងអុកថាញ់និងគណៈបកប្រជាធិបតេយ្យនៅប្រទេសបារាំងពួកគាត់បានសិក្សាលទ្ធិកុម្មុយនីសអឺរ៉ុបនិងបានសេគូជាមួយពួកកុម្មុយនីសនិងពួកសង្គមនិយមបារាំងពួកគាត់ខ្លះបានចូលរួមជាមួយគណៈបកកម្មាកុម្មុយនីសបារាំងនៅក្នុងរដូវក្តៅឆ្នាំ1950សាឡុតសបានចូលរួមវគ្គមួយគឺហៅវគ្គពលកម្មនៅប្រទេសយូហ្គោស្លាវីដើម្បីជួយកសាងប្រទេសនោះដែលត្រូវបានបំផ្លាញក្នុងសង្គ្រាមលោកលើកទី2នៅក្នុងឆ្នាំ1951និស្សិតផ្សេងទៀតនៃក្រុមនោះបានចូលរួមកិច្ចប្រជុំយុវជនអន្តរជាតិនៅបែកឡាំងខាងកើតនៅទីនោះពួកគេបានជួបពួកអឺរ៉ុបទាំងខាងកើតទាំងអស់ក្រោយរយៈពេល2ឆ្នាំដែលគ្មានសភាជាតិនៅទីបំផុតការបោះឆ្នោតបានធ្វើឡើងនៅក្នុងឆ្នាំ1951គណៈបកប្រជាធិបតេយ្យបានឈ្នះម្ដងទៀតដោយទទួលបានអាសនៈ55លើ78គណៈបកសេរីបាន15អាសនៈគណៈបកលោកដាប់ឈួនក្នុងខេត្តសៀមរាបបាន4អាសនៈគណៈបករ៉េណូបាន2អាសនៈយ៉ាងណាក៏ដោយគណៈបកប្រជាធិបតេយ្យបានទទួលសម្លេងក្រោម 45% នៃស្លឹកឆ្នោតទាំងអស់មានន័យថាបើគណៈបកដទៃទៀតរួមគ្នាពួកគេអាចធ្វើគណៈបកប្រជាធិបតេយ្យចាញ់ក្រោយការបោះឆ្នោតរដ្ឋាភិបាលថ្មីក្រោមគណៈបកប្រជាធិបតេយ្យរួមមានលោកប៉ាច់ឈឿនផងដែរជារដ្ឋមន្ត្រីក្រសួងព័ត៌មាននៅខែតុលាឆ្នាំ1951លោកស៊ឹងអុកថៃបានត្រឡប់មកពីប្រទេសបារាំងមកកម្ពុជាវិញប្រជាជនរាប់ពាន់នាក់នៅតាមដងផ្លូវរងចាំសាទរគាត់ហើយរថយន្តគាត់ធ្វើដំណើរពីពោធិ៍ចិនតុងមកភ្នំពេញប្រើពេលអស់ជាង1ម៉ោងគួរនឹងថាក្រុងភ្នំពេញពេលនោះពុំមានរថយន្តប្រើច្រើនទេហើយគេអាចបើករថយន្តយ៉ាងស្រួលដោយប្រើពេលត្រឹមតែប្រហែល10នាទីប៉ុណ្ណោះពីពោធិ៍ចិនតុងមកភ្នំពេញលោកស៊ឹងអុកថៃពុំចូលរួមក្នុងរដ្ឋាភិបាលថ្មីទេប៉ុន្តែនៅក្នុងខែមករាឆ្នាំ1952គាត់ចាប់ផ្ដើមចេញផ្សាយកាសែតថ្មីមួយដែលមានឈ្មោះថាខ្មែរក្រោកកាសែតថ្មីនេះសរសេរខ្លាំងអំពីឯករាជ្យនៅក្នុងខែមិនិនាឆ្នាំ1952លោកថាញ់បាននឹងបញ្ញវន្តនយោបាយម្នាក់ទៀតដែលមានបំណងច្បាស់ដើម្បីឯករាជ្យក៏លោកយូស៊ីជូក៏បានចេញពីភ្នំពេញហើយបានទៅចូលរួមជាមួយក្រុមអ៊ីស្រាអែលនៅជិតភ្នំដងរែកពួកគេបានមកកាត់មូលដ្ឋាននៅទីនោះដែលមានការចូលរួមពីយុវជនក្មេងៗដែលមានបំណងច្បាស់ប្រឆាំងនឹងបារាំងមានជួនពួកគេច្បាំងប្រឆាំងទាហានកម្ពុជាក្រោមការដឹកនាំរបស់លោកលន់នល់នៅក្នុងខែឧសភានិងមិថុនាឆ្នាំ1952មាននិស្សិតជាច្រើនបានធ្វើបាតកម្មដើម្បីឯករាជ្យឯគណៈបករ៉េណូនិងគណៈបកលោកដាប់ឈួនបានចាប់ផ្ដើមសកម្មភាពប្រឆាំងរដ្ឋាភិបាលពួកគេបានចែកលិខិត្តប័ណ្ណប្រឆាំងគណៈបកប្រជាធិបតេយ្យក្នុងក្រុងភ្នំពេញរដ្ឋាភិបាលប្រជាធិបតេយ្យបានចុះឆែកឆេរផ្ទះអ្នកនយោបាយទាំងនោះហើយបានរកឃើញគ្រាប់បែកមួយចំនួនក្នុងផ្ទះលោកយ៉ែមសម្បូរនិងបានរកឃើញកាំភ្លើងក្នុងផ្ទះលោកលន់នល់នៅក្នុងខែមិថុនាឆ្នាំ1952ដោយសំអាងលើស្ថានភាពច្របូកច្របល់នៅពេលនោះសម្ដេចសៀមនុបានលុបចោលរដ្ឋាភិបាលរបស់គណៈបកប្រជាធិបតេយ្យហើយបានតែងតាំងរដ្ឋមន្ត្រីថ្មីចេញពីគណៈបកផ្សេងនោះមានន័យថាសភាជាតិគណៈបកប្រជាធិបតេយ្យប្រឆាំងនឹងរដ្ឋាភិបាលលែងដែលមានជាគណៈបកផ្សេងទៀតគ្រប់គ្រងក្នុងខែមីនាឆ្នាំ1953ដែលពុំចុះសម្រុងគ្នារវាងរដ្ឋាភិបាលនិងសភាជាតិសម្ដេចសៀមនុក៏បានរំលាយសភាជាតិម្ដងទៀតព្រះអង្គមានបន្ទូលថាការប្រកាសអាសន្នជាតិក្រោយមកនោះព្រះអង្គបានធ្វើជាអ្នកដឹកនាំឯករាជ្យក្រោមច្បាប់អាញាសិទ្ធិបារាំងបានគ្រប់គ្រងទង្វើរបស់ទ្រង់សៀមនុព្រោះគេមិនចូលចិត្តគណៈបកប្រជាធិបតេយ្យនិងអ្នកដែលកំពុងប្រឆាំងដើម្បីឯករាជ្យនោះទេបន្ទាប់ពីសម័យសៀមនុរំលាយរដ្ឋសភារួចមកព្រះអង្គបានប្រកាសព្រះរាជបូជនីយកិច្ចដើម្បីឯករាជ្យនិងសន្យាថាព្រះអង្គនឹងយកឯករាជ្យបានក្នុងរយៈពេល2ឆ្នាំក្នុងកំឡុងពេលរាជបូជនីយកិច្ចនេះព្រះអង្គបានយាងទៅកាន់ប្រទេសបារាំងនិងបានជួបជាមួយប្រធានាធិបតីបារាំងរួចព្រះអង្គបានយាងទៅសហរដ្ឋអាមេរិកបន្ទាប់ពីនោះមកព្រះអង្គបានស្នាក់នៅសៀមរាបអស់មួយរយៈរួចបានយាងទៅបាងកកហើយត្រឡប់មកសៀមរាបវិញគ្រប់ពេលព្រះអង្គមានបន្ទូលនឹងសរសេរអំពីឯករាជ្យហើយគម្រាមថាបើបារាំងមិនព្រមប្រកបឯករាជ្យឲ្យទ្រង់នោះទេកម្ពុជានឹងធ្វើជាប្រទេសកុម្មុយនីសការគម្រាមនេះបានធ្វើឲ្យបារាំងព្រួយបារម្ភព្រោះពួកគេកំពុងចាញ់សង្គ្រាមវៀតណាមហើយពួកគេមិនចង់ឲ្យមានរដ្ឋាភិបាលកុម្មុយនីសនៅប្រទេសកម្ពុជាទេដូច្នេះហើយទើបនៅខែមិថុនាឆ្នាំ1900នៅខែតុលាឆ្នាំ1953បារាំងបានប្រគល់ឯករាជ្យផ្លូវការដល់ប្រទេសកម្ពុជាទើបបានលើផ្នែកនគរបាលតុលាការនិងក្រសួងយុតិធម៌ព្រមទាំងផ្នែកយោធាស្ទើរតែទាំងអស់ជាពិសេសនៅភាគ2យប់បារាំងនៅតែរក្សាកងទ័ពផ្ទាល់របស់គេជាពិសេសនៅជិតព្រំដែនវៀតណាម
យ៉ាងណាមិញតំបន់មួយភាគធំនៅប្រទេសកម្ពុជាស្ថិតក្រោមការគ្រប់គ្រងរបស់ពួកអ៊ីស្រាអែលនិងពួកឧទាមកុម្មុយនីសហើយនៅក្នុងឆ្នាំ1953និស្សិតមួយចំនួនដែលសិក្សានៅប៉ារីសដូចជាលោកសាឡុតសបានត្រឡប់មកកម្ពុជាវិញហើយក៏បានចាប់ផ្ដើមធ្វើការជាមួយពួកឧទាមកុម្មុយនីសលោកទូសមុទ្រលោកសឹងងក់ថាញ់និងពួកវៀតណាមនៅភាគ2យប់សម្ដេចសីហនុបានដឹកនាំប្រតិបត្តិការកងទ័ពឈ្មោះសាមគ្គីប្រឆាំងភូមិកុម្មុយនីសដូចជានៅតំបន់សំឡូតជាដើមកិច្ចប្រជុំក្រុងហ្សឺណែវឆ្នាំ1954រាល់ចម្បាំងទាំងអស់នៅក្នុងឥណ្ឌូចិនបានបញ្ចប់នៅក្នុងឆ្នាំ1958 កងទ័ពបារាំងបានចេញវៀតណាមហើយត្រូវបានបង្ខំឲ្យប្រកល់ឯករាជ្យរួចហើយទៅកម្ពុជាបារាំងបានយកព្រមប្រកល់ឯករាជ្យឲ្យប្រទេសទាំង3នៅឥណ្ឌូចិនហើយកិច្ចប្រជុំហ្សឺណែវបានរៀបចំឡើងនៅក្នុងគោលបំណងនេះដែរប្រទេសអន្តរជាតិសំខាន់ៗដែលបានចូលរួមមានអង់គ្លេសបារាំងសហរដ្ឋអាមេរិកចិននិងគណៈប្រតិភូឯករាជ្យមកពីប្រទេសកម្ពុជានិងរដ្ឋាភិបាលកុម្មុយនីសវៀតណាមខាងជើងមានគណៈបកប្រតិភូពីលាវនិងវៀតណាមខាងត្បូងដែលមិនមែនជាកុម្មុយនីសប៉ុន្តែពួកគេស្ថិតនៅក្រោមការខុសត្រូវរបស់បារាំងព្រោះគេមិនទាន់ចង់បានឯករាជ្យកិច្ចប្រជុំហ្សឺណែវបានផ្ដល់ឯករាជ្យឲ្យឥណ្ឌូចិនបានកំណត់ឲ្យមានការដកទ័ពបារាំងនិងការបោះឆ្នោតក្នុងប្រទេសនីមួយៗក្រោមរដ្ឋធម្មនុញ្ញចាស់ការបោះឆ្នោតក្នុងប្រទេសវៀតណាមបានកំណត់ធ្វើឡើងនៅក្នុងឆ្នាំ1956ដើម្បីរួបរวมវៀតណាមក្រោមពួកកុម្មុយនីសហូជីមិញឬក្រោមមេដឹកនាំវៀតណាមខាងត្បូងតាមការជ្រើសរើសការបោះឆ្នោតនៅកម្ពុជាការបោះឆ្នោតបានធ្វើឡើងនៅក្នុងឆ្នាំ1955ក្រោមរដ្ឋធម្មនុញ្ញចាស់គឺថាមានចំនួនគណៈបកដដែលដូចមុននៅក្នុងប្រទេសលាវគេប្រគល់ខេត្ត2នៅភាគខាងជើងឲ្យទៅពួកកុម្មុយនីសកាន់កាប់ផ្ទាល់ក៏ប៉ុន្តែពួកកុម្មុយនីសនិងពួកអ៊ីស្រាអែលនៅប្រទេសកម្ពុជាគេពុំបានប្រគល់តំបន់ដល់ឡែកណាមួយឲ្យទេពួកគេត្រូវតែបញ្ឈប់រកការប្រយុទ្ធនឹងការរស់នៅជាប្រជាពលរដ្ឋសាមញ្ញធម្មតាយោងលើកិច្ចព្រមព្រៀងហ្សឺណែវពួកនេះមិនត្រូវបានគេធ្វើទុកទោសទេហើយអាចបង្កើតជាគណៈបកនយោបាយដើម្បីការបោះឆ្នោតអាណត្តិក្រោយតើអតីតពួកអ៊ីស្រាអែលនិងពួកកុម្មុយនីសមិនសប្បាយចិត្តនឹងកិច្ចប្រជុំហ្សឺណែវទេព្រោះពួកគេមិនបានទទួលរង្វាន់ពិសេសណាមួយប៉ុន្តែសម្ដេចសីហនុនិងអ្នកគាំទ្រទ្រង់មិនសប្បាយចិត្តព្រោះពួកគេមិនអាចបន្តកាន់អំណាចក្រោមដែលអាចបង្កើតនៅក្នុងពេលដែលសម្ដេចសីហនុរំលាយសភាក្នុងឆ្នាំ1953កម្ពុជាបានយល់ព្រមនៅសន្និដ្ឋាននឹងមានការបោះឆ្នោតសេរីនៅក្នុងឆ្នាំ1955ការបោះឆ្នោតក្នុងឆ្នាំ1955មានគណៈបកដដែលដូចមុនប៉ុន្តែមានបន្ថែមគណៈបកថ្មីមួយឈ្មោះថាគណៈបកក្រមយុវជនក្រមប្រជាជនដែលបង្កើតឡើងដោយអតីតអ្នកតស៊ូកុម្មុយនីសក្នុងប្រទេសកម្ពុជាពួកគេច្រើនប្រហែលជាចំនួន 1000 នាក់បានចាក់ចេញពីកម្ពុជាទៅរស់នៅវៀតណាមខាងជើងព្រោះពួកគេជឿជាក់ថាគ្មានសុវត្ថិភាពទេនៅកម្ពុជាពួកគេទាំងនោះរួមមានលោកទូសមុទ្រសឹងងក់មិញប៉ែនសវណ្ណនិងជាសិទ្ធផងដែរក៏ប៉ុន្តែលោកទូសមុទ្របានចេញទៅតែមួយរយៈពេលខ្លីប៉ុណ្ណោះក៏ត្រឡប់មកវិញមាននៅក្នុងគណៈបកក្រមប្រជាជនគឺលោកលុនសួនគណៈបកប្រជាធិបតេយ្យមានមេដឹកនាំថ្មីដែលជាអ្នកឆ្វេងនិយមរួមទាំងនិស្សិតមួយចំនួនដែលត្រឡប់មកពីការសិក្សានៅប៉ារីសដូចជាលោកជួនមុំកេងវ៉ាន់សាក់និងអ្នកអង្គម្ចាស់នរោត្តមភូរីសារ៉ាសាឡុតសបានបម្រើការឲ្យពួកប្រជាធិបតេយ្យក្នុងការបោះឆ្នោតនោះដែរអ្នកប្រជាធិបតេយ្យជាច្រើនដែលមិនចូលចិត្តកុម្មុយនីសដូចជាលោកសឹមវ៉ាបានចាក់ចេញពីគណៈបកប្រជាធិបតេយ្យហើយបានចូលរួមជាមួយនឹងសម្ដេចសីហនុមានគណៈបកនយោបាយថ្មីផ្សេងទៀតបានបង្កើតឲ្យពួកអ៊ីស្រាអែលរបស់លោកសឹងងក់ថាញ់ផងដែរគ្រប់គ្នាស្មានថាគណៈបកប្រជាធិបតេយ្យរួមនឹងគណៈបកប្រជាជនអាចឈ្នះអាសនៈច្រើនក្នុងការបោះឆ្នោតនេះប៉ុន្តែតម្រួតនគរបាលរបស់សម្ដេចសីហនុបានចាប់ផ្ដើមមកបិទសិទ្ធិសេរីភាពពួកគេមិនឲ្យធ្វើយុទ្ធនាការឃោសនានិងបោះពុម្ពកាសែតទេនៅក្នុងខែវិច្ឆិកាឆ្នាំ1945គណៈបកស្អិននិយមតូចៗដូចជាគណៈបករ៉េណូនិងគណៈបកលោកដាប់ឈួននិងគណៈបកយ៉ែមសម្បូរបានរួមគ្នាបង្កើតគណៈបកថ្មីមួយមានឈ្មោះថាខេមរៈសហបកគណៈបកថ្មីនេះបានបោះពុម្ពកាសែតដែលបានបង្ហាញថាពួកគេមិនចង់បានប្រជាធិបតេយ្យទេពួកគេនិយាយថាអ្នកមានទ្រព្យអ្នកមានអំណាចមានអំណាចល្អនាពេលបច្ចុប្បន្នព្រោះគេធ្វើអំពើល្អក្នុងជីវិតជាតិមុនហើយប្រជាជនក្រីក្រពេលបច្ចុប្បន្នគួរតែពេញចិត្តនិងខិតខំធ្វើការឲ្យខ្លាំងនិងមានភាពនិងអាចមានសំណាងល្អនៅជាតិក្រោយអ្នកដឹកនាំខ្លះនៃគណៈបកនេះគឺលោកលន់ណុលញឹកជូឡុងនោះលោកសំញៀនជីតារបស់លោកសំរងសីក្រោយមកគណៈបកសេរីក៏បានចូលរួមជាមួយក្រុមនេះដែរចាប់ផ្ដើមនៅដើមឆ្នាំ1955បណ្ណាធិការកាសែតគាំទ្រគណៈបកប្រជាធិបតេយ្យទៅបានផុតខ្លួនដោយសារពួកគេនិយាយថាប្រទេសកម្ពុជាបានឯករាជ្យព្រោះកិច្ចព្រមព្រៀងក្រុងហ្សឺណែវឆ្នាំ1954មិនមែននៅក្នុងឆ្នាំ53ទេ
នៅក្នុងខែមេសាឆ្នាំ1955សម្ដេចសីហនុបានដាក់រាជឲ្យទៅបិតាទ្រង់ហើយនៅក្នុងខែមេសាទ្រង់ធ្វើជាមេដឹកនាំក្រុមនយោបាយថ្មីមួយមានឈ្មោះថាសង្គមរាស្ត្រនិយមក្រុមថ្មីនេះគឺជាប្រកាសជាមានពួកសំទោសប្រកាសជាមានពួកមានឈ្មោះខេមរៈសហបកក្រមឈ្មោះថ្មីនៅក្នុងខែឧសភាសម្ដេចសីហនុបានធ្វើកិច្ចព្រមព្រៀងជាមួយកងទ័ពមួយជាមួយសហរដ្ឋអាមេរិកគណៈបកប្រជាធិបតេយ្យនិងគណៈបកប្រជាជនបានប្រឆាំងនឹងកិច្ចព្រមព្រៀងនេះយ៉ាងខ្លាំងពួកគេមិនពេញចិត្តទៅនឹងឥទ្ធិពលអាមេរិកនៅក្នុងប្រទេសកម្ពុជាទេនៅអំឡុងពេលយុទ្ធនាការបោះឆ្នោតនោះការសហប្រជាធិបតេយ្យត្រូវបានគេបិទហើយបេក្ខជនមួយចំនួននៃគណៈបកប្រជាធិបតេយ្យនិងគណៈបកប្រជាជនត្រូវបានចាប់ខ្លួនអ្នកផ្សេងទៀតត្រូវបានប៉ូលីសគំរាមនៅតាមកន្លែងមួយចំនួននៅថ្ងៃបោះឆ្នោតពុំបានរៀបចំឲ្យមានបានត្រឹមត្រូវទេជាលទ្ធផលគណៈបកសង្គមបានឈ្នះអាសនៈទាំងអស់នៅក្នុងសភាទោះជាយ៉ាងណាគេដឹងថាគណៈបកប្រជាធិបតេយ្យនៅតែមានប្រជាប្រិយភាពនៅឡើយក្រោយមកទៀតមានការបោះឆ្នោតនៅក្នុងឆ្នាំ1958និង1962ក៏ប៉ុន្តែនៅតាមស្រុកភាគច្រើនគ្មានបេក្ខជនទេលើកលែងតែពួកគណៈបកសង្គមទាំងនោះគណៈបកប្រជាធិបតេយ្យត្រូវបានគេរំលាយក្នុងឆ្នាំ1957នៅក្នុងឆ្នាំ1958មានគណៈបកប្រជាជនមួយចំនួនតូចបានចុះឈ្មោះជាបេក្ខជនដើម្បីដំណើរការគណៈបកនេះឡើងវិញប៉ុន្តែត្រូវបានបរាជ័យហើយមុនការបោះឆ្នោតឆ្នាំ1962មេដឹកនាំគណៈបកនេះត្រូវបានចាប់ខ្លួនការបោះឆ្នោតនៅក្នុងឆ្នាំ1966បានបើកឲ្យមានលក្ខណៈសេរីម្ដងទៀតចំពោះបេក្ខជនឯករាជ្យក៏ប៉ុន្តែគ្មានគណៈបកណាមួយត្រូវបានអនុញ្ញាតឲ្យចូលរួមឡើយលើកលែងតែគណៈបកពីរក្រុមសង្គមរាស្ត្រនិយមអ្នកឆ្វេងនិយមប្រជាធិបតេយ្យមានប្រជាប្រិយភាពមួយចំនួនជាលោកខៀវសំផនលោកហ៊ូយុននិងលោកហ៊ុននឹមបានឈ្នះប៉ុន្តែឈ្នះនេះភាគច្រើនគឺជាអ្នកមានឬអ្នកនយោបាយចាស់ៗពីបកពួកគណៈបកស្ដាំនិយមកាលពីទសវត្សរ៍ឆ្នាំ1940 1951បាទតើតើជាមួយនឹងសភៅរបស់លោក Michael Begley ចាប់ត្រឹមប៉ុណ្ណេះចាប់ត្រឹមប៉ុណ្នេះអញ្ចឹងសង្ឃឹមថាប្រិយមិត្តទាំងអស់គ្នានឹងអាចទទួលបានចំណេះដឹងពីការវិភាគនិងក៏ដូចជាការពន្យល់ចេញពីអត្ថបទមួយនេះនៅក្នុងអត្ថបទរបស់លោក Michael Begley ដែលមានកម្រាស់200ទំព័រជាងឬក៏268ទំព័រនេះគឺមានបរិយាយយ៉ាងច្រើនប៉ុន្តែភាគច្រើនការបរិយាយរបស់គាត់គឺឲ្យយើងចេះពិចារណារកមើលហេតុផលថាតើត្រូវឬខុសគាត់ពុំហ៊ាននិយាយថាត្រូវឬក៏ខុសនោះទេដូច្នេះរឿងនេះសម្រាប់លើអ្នកទាំងអស់គ្នានៅពេលដែលទទួលបាននៅចម្លើយខ្លីៗហើយពិចារណាដោយខ្លួនឯងសូមអរគុណសូមជម្រាបលា